សម្ផស្សបាយអត់ដែលមានទៀបជាងទេភាកច្រើនទីគួរជាងទឹកទី1 Round 1អរលោកស្រីមីនកញ្ញាជាទីមេត្រីទស្សនាការប្រកួតគុនរដ្ឋសក្រវត្តទូទី7ចុងក្រោយគេកីឡាករបង្គោលខៀវកីឡាករមកពីប្រទេសចិនប៉ះជាមួយនឹងកីឡាករបង្គោលក្រមកីឡាកររឿងសពតឬក៏មេធីមអាយអើយកន្លែងនេះចូលមកដល់ប្រយុទ្ធប្រយុទ្ធមករឿងសពតបៃអត់ដែលគេទៀបជាងទេភាកច្រើនគឺគួរជាងអរហុកយើងជឿដាចូលវៃម្ដាយគាត់ទៅជឿហុកយើងជឿគាត់ទៅជឿខាងស្ដាំរឿងសភ័នថាអត់បញ្ហាទេជើងបបាត់បបាត់នេះគាត់ដល់ជើងក្បាលណាលើកជើងមកវិញហើយអើយប្រទូគ្នាទៅវិញមកកណ្ដាប់ដៃគាត់ទៅជឿបន្ថែមដាចូលយើងជឿហុកយើងជឿរឿងសភ័នតាំងគុំរឿងសភ័នថយក្រោយមិនទីសិនអត់ទៅជើងខាងឆ្វេងអត់បញ្ហាកីឡាករហុកលេខជឿតតើតើចូលដាក់ទៀតទាត់គ្នាទៅវិញទៅមកទៅនេះកន្លែងនេះម្ដាយទៅម្ដាយមកខោម្ដាយខាងឆ្វេងរឿងសំផាន់បីម្ដាយទៅលើទុកទឹកម្ដាយជិះកន្លែងនេះបិញតាមែនទេបិញតាមែនទេរឿងសំផាន់អាចធ្វើបានដូចបីអ្នកតំរទេអាយ៉ាតលាក់ដៃមកគ្រប់កន្លែងនេះហងយន់ជីហងយន់ជីអ្នកគេហៅថាក្បាច់យុទ្ធតាជីកងគូដែលបំផាតុតមករករឹងទាត់មកជើងកាត់ចានតែខុសទេជាមួយនឹងរឿងសម្បត្តិអត់បញ្ហាគាត់មកជើងខាងឆ្វេងមកគូនគៀវរឿងសម្បត្តិតែជើងអូយណាស់ណាស់ទៅបុកតែម្ដងគាត់មកជើងចាក់ចោលលោកម្ដាយខាងឆ្វេងទាត់ផងមកវិញហងយន់ជីរៀបតខាន់អត់មានឲ្យផ្លាត់ទេគាត់មកជើងខាងឆ្វេងទាត់ខាងឆ្វេងមួយទៀតអាយអើយអាយអើយរឿងសភ័នដូចទីទៅហើយលោកម្ដាយកន្លែងនេះបាទចាប់ឲ្យគ្នាមួយសិនលោកអញ្ញាកណាគាត់ទៅញ៉ៃទៅចេញពីគ្នារឿងសភ័នតាំងគុំដាចូលហងយន់ជីក៏ដូចគ្នាដែរគាត់មកជើងលោកម្ដាយពេញទុកម្ដាយកន្លែងនេះបាទម្ដាយខាងស្ដាំញ៉ាំមួយសិនរឿងសភ័នទៅវិញម្ដាយមកដៃមកដៃតានេះជួបទៅបានហើយហើយតែចង់ទៅទៅបានហើយរឿងសពតជួបបានមួយទៀតអាយយគេហៅថាពេញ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 បន្ទុកក៏ពេញពេញទៅតាមមិនដែរហត់យត់ជារឿងសពតវាយទៅលើទឹកទឹកបានមកដៃទៅលើទឹកទឹកមួយទៀតមកដៃមកចាំទៀតអូយពេញពេញណែនណែនរឿងសពតបានល្អមែនទែនកណ្ដាប់ដៃរបស់រឿងសពតកំពុងកីឡាករអ្នកប្រយុទ្ធជួបកម្ពុជារឿងសព័ន្ធជីកំពត់ខាងម្ដាយខាងឆ្វេងខុសលោកពីរបីដៃកន្លែងនេះទីខែទៀតហើយអត់អីទេដើរចូលដើរចូលឯកែមើលរបស់រឿងសព័ន្ធរឿងសព័ន្ធបីកន្លែងនេះមួយដងចុះចុះទឹកគូដាក់ខ្សែត្រវ៉ាទីនេះកាប៊ីកុនក្បែររឿងសព័ន្ធរហូតហងយាជីចិនមកពីបាទបាទពីខាងចិនសាធារណរដ្ឋចិន Republic of China ហងយិនជឺ The Blue Corner The Red Corner Mr. រឿងសព័ន្ធទាត់ជើងស្ដាប់មកមួយពីហងយិនជឺអូយអញ្ញឹមជិបតែម្ដងអញ្ញឹមជិបអត់មានជិបទេហងយិនជឺបាទយកដល់ចូលពីហងយិនជឺហើយហើយក៏ពីសព័ន្ធយកមកទុកជើងឆ្វេងកាត់តឡាយមកតែបាទរកមុខបញ្ចាំងផ្លូវសម្រាប់ហងយិនជឺទៅដល់តែពីហងយិនជឺអាយេទៅអោយករកចាក់ផលិតមនុស្សបាទបាទតោះទេសនាការប្រកួតបាទញាក់ដល់ជួបយើងជិតជឺមកជើងឆ្វេង
អេវដាចូលដឹកឲ្យអាយុអាមេអាមេមកមួយរៀបលាលតិចបាទលោកអាញាកណ្ដាលឲ្យចូលកណ្ដាលបាទតាំងគុំដាចូលទាត់ជើងឆ្វេងមុនកាប់ចានពីរឿងសុវណ្ណអរជាទីរាជូលតាជូលទាត់ជើងក្រោមកាប់ចូលរំលើចុះអ្នកវត្តកតុយមកមួយកតុយនេះរីខ្លៃទីរឿងសុវណ្ណបាទតាជូលតាជូលចូលឆ្វេងទីហងជើងអរជាទីចូលឆ្វេងចូលកំពុងកម្លាំងទាត់ជើងក្រោមស្រាលស្រាលហេបជើងស្ដាប់ទីហងជើងទាត់ជើងឆ្វេងមកមួយទៀតថយដល់កតៃរពងប្រចាំជួយដល់ខ្លួនកាត់ទៅឲ្យមួយទៀតតាជូលទីហងជើងទៅវិញមកបកកណ្ដឹងវិញមកណែបុកខ្ញុំម៉ែអើទឿទឿខំខំចាំមកមួយទៀតមកដល់ដៃចូលទៅទៀតឆ្វេងស្ដាប់ឆ្វេងស្ដាប់ចូលទៅបាប់ចូលទៅបាប់លោកអាចារ្យបាននិយាយចេញហឺអស់ចាមែនទេបាទសម្រាប់កូនរាំខ្សែក្រវ៉ាត់ទី4របស់យើងអេកស្ទ្រីមជម្រាបគាត់ស្មាតលាក់ដៃចូលឲ្យហើយយឺទាត់ទៅកាត់ចាប់ទៅចុះវិញទៅទឹករបស់ទឿចូលទៅទៀតលោកអាចារ្យបាននិយាយចេញបាទអ្នកទាំងពីរគឺថាដូរផ្លាច់គ្នាមែនទេសាកសពជាគូដណ្ដើមខ្សែក្រវ៉ាត់មាសមែនបាទពួកយើងចាប់តារាទីចប់រពងមកចាក់ទីរឿងសុវណ្ណចូលចាក់អោបបាទពីផ្លោតទៅខាងក្រៅបាទដល់ចូលពីហងជឺបាទតម្រៃផ្លាច់ចាក់ទីរឿងសុវណ្ណចាប់តារាទៅមួយទីរឿងសុវណ្ណលោកញ៉ាក់រាជាចេញមកជឺទីថាផ្ការបស់រឿងសុវណ្ណតម្រៃផ្លាច់ការរបស់រឿងសុវណ្ណនេះទៅជាការនឹងការភឿនទេដល់នេះដល់ចូលអាយ៉ាបាទស្វែងស្រាប់ស្វែងស្រាប់របស់ប្រចាំបាញ់បាញ់នេះដល់ដាចូលមានយកដាចូលពីអង្គជឺដាចូលរួមជឺបាទអាយុមកដាក់តែឆ្វេងចូលទៅទៀតលោកកញ្ញាណានញៀនវិញវ៉ាវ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 ដាចូលពីអង្គជឺអង្គជឺដាក់ខ្ញុំទៅចុះចប់ទឹកទីដាក់ខ្សែក្រវ៉ាត់មានកម្ពុជាចិនទឹកទី3ជាទឹកដាច់ព្រោះអាចូលទៅលោកស្រីជាកញ្ញាជាទីមេត្រីទូចុងក្រោយគឺតាមតាក្របាត់ទៅទឹកទី3ហើយលោកទៅហើយដែរទីគួរអត់ជឿកថាមកទៅ3 3ហើយបាទចាប់ដាក់ចូលរឿងមុនជឿបានទៅទឹកទឹកបានមកដែរទីហត់ទៅចាប់អោបអាយុអត់គ្រាលោកអ្នកតាមគ្នាទី2ចាប់ដាក់ដាក់ចូលទឹកគ្រឹះមិនចាក់គ្នារឿងសុផាន់ជាមួយនឹងហំយកជឿហត់គុំដែរដែរទីអត់អើយអត់អីទេរឹងមែនទេហុកយុទ្ធជីយុទ្ធជីដាចូលរឿងសពាន់ថយក្រោយតិចរឿងសពាន់ថយក្រោយហុកចាត់ជើងខាងឆ្វេងរបស់រឿងសពាន់យុទ្ធជីយុទ្ធជីជាយកចង្កំហុកចង្កំខាងឆ្វេងមួយទាំងលោកអាយ៉ាកណ្ដាលបោកញែកអ្នកទាំងពីរចាប់ដាក់ប្រយុទ្ធទៀតលោកអតែកក្រោយនេះមកមែនទេតែអត់ចង់ទេលោកបច្ចកុមបោកពីក្រោយអបច្ចកុមអបដារិតំតោមកតាំងអូយគាត់តែមានគុណធម៌មែនទេបាទអស្ចារ្យមែនទេមកលកមកពីតាតំដារត់ទៅជាមនុស្សចិត្តហុកយន់ជឺគាត់តែជើងកន្លែងនេះទៅវិញបានហើយអាអាឡាមូលគម្រោងទីតាំងគម្រោងទីតាំងគម្រោងទីតាំងអរឿងតបណាវៃពីលើចកេះមកបានហើយបាទគំបីខាងក្រុមចកេះលៀបបញ្ជើអបច្ចកុមចាប់ជើងជាប់អីហើយដាក់ចូលរឿងតបលោកមកដៃមកថាគិតលោកមកដៃខែឆ្វេងបាទជាយើងតបគ្នាទៅវិញមកអូលោកអាចារ្យកដាលលឿនមែនទេដាក់ចូលអង្គយើងជាកថា3មកអត់បញ្ហាណា3រឿងតបន3លោកមកដៃទៅដែរមកអាច
ាងតកដាលលោកអញ្ញាកដាលចូលតកដាលដើម្បីអពុជិតគ្នាបន្តទៅទៀតហើយចូលការតាំងគុំរបស់ហុកយើងជឿហុកយើងជឿហុកយើងជឿរឿងរបស់តាំងឡើងឡើងនេះចង្គំអស់មួយលោកកដាលខាងឆ្វេងដល់ចូលចង្គំហោះមួយទៀតអាយយរឿងរបស់តាំងមុខនេះស្រស់មែនទែនហុកយើងជឿដល់ចូលគាត់មកជឿខាងស្ដាំសុំមកជឿខាងឆ្វេងមួយរបស់រឿងសព្វានរឿងសព្វានគាត់មកជឿមានអ្នកតបមកជឿបន្តែមកលោកបណ្ដាយឡើយនេះអស់អាចទៅមកទៅលោកអញ្ញាកដាលទឹកខាន់ហើយបន្តទៅទៀតពេលវេលានៃការប្រកួតគាត់មកជឿខាងឆ្វេងលើរឿងសព្វានអូយហោះមកជឿដល់បីមកគាត់មកគាត់ខំនៅវិញគាត់មកជឿខាងបណ្ដាយខាងស្វេងរបស់រឿងសព្វានអស់បន្តែអើយជីវិតឡើយនេះអាចទូលាយអាឡារេអាបោកតោវេអូដាចូលបន្តទៀតគាត់មកជើងខាងឆ្វេងហុងយុនជឿហុងយុនជឿអ្នកប្រយុទ្ធនឹងធម្មតាមកពីប្រទេសចិនមកប៉ះជាមួយនឹងមេធីមរឿងសព្វានចាប់ដល់ពីទៅទៀតវ៉ាវអេលនីសរុបជាលទ្ធផលតាមរយៈការបូកសរុបពីគណៈកម្មការបច្ចេកទេសចៅក្រមវិនិច្ឆ័យបានធ្វើការកាត់សេចក្តីហើយម្ចាស់ខ្សែក៏បានអោចារ SV Cambodia គុំក្បាលបានទៅលេជ័យជំនះដោយមិនអាយកញ្ឆាន់វ៉ាវសូមសម្លេងអ